លោកគ្រូ Steven R. Covey បានណែនាំថាបើចង់ផ្លាស់ប្ដូរអ្វីមួយអ្នកចាំបាច់ត្រូវតែផ្លាស់ប្ដូរខ្លួនឯងជាមុនសិនបើចង់ផ្លាស់ប្ដូរភារកិច្ចអ្នកត្រូវតែផ្លាស់ប្ដូរខ្លួនឯងជាមុនសិនបើចង់ផ្លាស់ប្ដូរទស្សនៈរបស់ស្វាមីអ្នកចាំបាច់ត្រូវតែផ្លាស់ប្ដូរទស្សនៈរបស់ខ្លួនឯងជាមុនហើយបើចង់បាននូវធម៌ពលនៃសេរីភាពអ្នកចាំបាច់ត្រូវបង្កើនការទទួលខុសត្រូវនិងមានវិន័យចំពោះខ្លួនឯងឲ្យបានច្រើនឡើង Head Paul ដែលនាំឲ្យទំនាក់ទំនងទាំងឡាយមានការប្រេះស្រាំគឺភាកច្រើនវាកើតចេញពីការរំពឹងទុកដែលខ្ពស់ជ្រុលការរំពឹងទុកដែលមិនច្បាស់លាស់ចំពោះទុននីតិក៏ដូចជាគោលបំណងរបស់គ្នាទៅវិញទៅមកគ្មានអ្វីបំផ្លាញសេចក្តីទុកចិត្តបានលឿនជាងការសន្យាហើយមិនអាចធ្វើបានទៀតទេទន្ទឹមនឹងនេះក៏គ្មានអ្វីអាចបង្កើតទំនុកចិត្តបានច្រើនជាងការរក្សានៅពាក្យសន្យាដែរការធ្វើទង្វើដែលខុសឆ្គងនិងការបដិសេធមិនទទួលខុសត្រូវគឺជារឿងពីរដែលមានលក្ខណៈផ្សេងគ្នាមនុស្សយើងនឹងអធិស្ឋានទៅដល់កំហុសដែលកើតឡើងបើកំហុសនោះកើតឡើងដោយអចេតនាឬកំហុសដែលកើតឡើងពីការសម្រេចចិត្តខុសចូលកុំសន្យាបើអ្នកមិនតន់ត្រៀមខ្លួនដើម្បីរក្សានៅពាក្យសន្យានោះទេការទទូចសូមឲ្យនរណាម្នាក់ស្គាល់ទូនាទីទទួលខុសត្រូវចំពោះខ្លួនឯងវាមិនចាត់ទុកថាជាការមើងងាយទេតែវាជាការធ្វើឲ្យគេចេះទទួលខុសត្រូវចំពោះខ្លួនឯងទៅវិញយើងគ្រប់គ្នាសិតតែចាប់អារម្មណ៍អ្វីនៅក្រៅពីទូនាទីនិងទំនួលខុសត្រូវរបស់ខ្លួនឯងតែអ្វីដែលសំខាន់បំផុតគឺយើងគួរតែផ្ដោតទៅលើអ្វីដែលជាទូនាទីរបស់យើងទៅវិញទេការទទួលខុសត្រូវគឺជាប្រភពកំណត់កំណត់នៃសមត្ថភាពនៅក្នុងការជ្រើសរើសចាត់ការជាមួយនឹងរឿងផ្សេងផ្សេងនៅក្នុងជីវិតការទទួលខុសត្រូវគឺជាការយកចិត្តទុកដាក់ចំពោះកិច្ចសន្យាការសន្យាឬក៏រឿងណាក៏ដោយដែលជាទូនាទីរបស់អ្នកការដែលអ្នកព្យាយាមធ្វើទូនាទីរបស់ខ្លួនឲ្យបានសម្រេចចូលកុំបដ້ອຍឲ្យខ្លួនឯងរវល់តែអាឈើរវល់តែអាឈើរហូតផ្លិចសំលៀងរណាឲ្យមុតនោះបកគលភាកច្រើនច្រើនតែរេរាមិនចង់ផ្លាស់ប្ដូរខ្លួនឯងដែលតាមពិតទៅយើងគ្រាន់តែបើកចិត្តឲ្យទលីបន្តិចនោះជីវិតរបស់យើងក៏នឹងផ្លាស់ប្ដូរបានហើយមនុស្សគ្រប់គ្នាសិតតែមានសមត្ថភាពនៅក្នុងពិភព4យ៉ាងយ៉ាងទី1គឺការស្គាល់ខ្លួនឯងមានចិត្តគំនិតជារបស់ខ្លួនឯងមានសេរីភាពនៅក្នុងការសម្រេចចិត្តនិងមានគំនិតច្នៃប្រឌិតគុណសម្បត្តិទាំងនេះធ្វើឲ្យយើងមានសេរីភាពបំផុតនោះគឺសេរីភាពនៅក្នុងការជ្រើសរើសសេរីភាពនៅក្នុងការតបតនិងសេរីភាពនៅក្នុងការផ្លាស់ប្ដូរសេចក្តីសុខក៏ដូចជាសេចក្តីទុកដែរដូចគ្នាត្រង់ថាវាសិតតែជាជម្រើសរបស់យើងនោះឯងនៅពេលដែលយើងមានក្តីប្រាថ្នាយ៉ាងខ្លាំងក្លានៅក្នុងការផ្លាស់ប្ដូរស្ថានភាពឲ្យប្រសើរឡើងពិតហើយដែលយើងចាំបាច់ត្រូវតែផ្លាស់ប្ដូរអ្វីដែលមានឥទ្ធិពលទៅលើវាដែលអ្វីនោះគឺច្បាស់ណាស់គឺខ្លួនយើងនោះឯងរវាងការជំរុញនិងការតបស្នងនៅមានចន្លោះទំនេរដើម្បីឲ្យយើងធ្វើការសម្រេចចិត្តថាគួរដើរទៅផ្លូវមួយណា
ការជ្រើសរើសនីតិទៀតសោតគឺជាប្រភពកំណត់កំណើតនៃភាពរីចម្រើនក៏ដូចជាសេចក្តីសុខរបស់យើងនោះឯងនៅពេលដែលជួបមនុស្សពុទ្ធបុត្រចូលប្រាប់ខ្លួនឯងថានេះគឺជាឧទាហរណ៍នៃជីវិតដែលយើងពុំគួរធ្វើតាមគេទេមែនទែនទៅយើងពុំអាចដឹងបានទេថាយើងអាចហើរបានខ្ពស់ប៉ុណ្ណាតើតើយើងលាស្លាប់ហើយហើរចេញទៅបើធ្វើអ្វីដែលធ្លាប់ធ្វើក៏នឹងបានអ្វីដែលធ្លាប់បានបើធ្វើអ្វីដែលមិនធ្លាប់ធ្វើអ្នកនឹងបានអ្វីដែលមិនធ្លាប់បានដែរពេលជួបហានិភ័យចូលប្រាប់ខ្លួនឯងថានេះគឺជាបទពិសោធន៍នៃសច្ចធម៌នៅក្នុងជីវិតក្នុងវិបត្តិតែមានឱកាសក្នុងហានិភ័យតែងតែបង្កប់នៅឱកាសនៅក្នុងនឹងឯងមនុស្សមិនចេះគិតគឺជាមនុស្សល្ងង់មនុស្សដែលមិនព្រមគិតគឺជាកញ្ចះកុំពិចារណាទៅដល់អតីតកុំបូម៉ៅក្នុងគ្រាបច្ចុប្បន្នកុំនឹកដែនដងទៅដល់អនាគតសត្វអាចនាំជើងរបស់វាទៅជាប់អន្ទាក់នាយព្រៀនព្រៃបានយ៉ាងណាអណ្ដាតមនុស្សតែងតែណាមនុស្សទៅកាន់សេចក្តីវិនាសក៏ដូចគ្នាដែរអ្វីដែលធ្វើបាបចិត្តរបស់យើងពុំមានអ្វីដែលកើតឡើងលើខ្លួនយើងទេតែជាយើងខ្លួនឯងទេដែលជ្រើសរើសនៅក្នុងការធ្វើបាបខ្លួនឯងភ្លើងឆេះគូតែមួយដើមអាចផ្ដល់ពន្លឺឬក៏អាចបំផ្លាញអាគីមួយបានវាអាស្រ័យទៅលើការជ្រើសរើសរបស់អ្នកថាគួរប្រើវាបំភ្លឺផ្លូវឬក៏ប្រើវាដើម្បីដុតអាគីសេរីភាពគឺជាសក្តានុពលនៅក្នុងការធ្វើរឿងផ្សេងផ្សេងគុណសម្បត្តិនេះធ្វើយើងមានធម្មពលនៅក្នុងការគ្រប់គ្រងគំនិតមានធម្មពលហែលបញ្ច្រាស់ទឹកមានធម្មពលកំណត់ជីវិតខ្លួនឯងមានធម្មពលដែលអាចសម្រេចចិត្តធ្វើទៅតាមគោលការណ៍ជំនួសឲ្យការធ្វើអ្វីទៅតាមអារម្មណ៍ឬក៏បណ្ដោយឲ្យស្ថានភាពដឹកនាំជីវិតជម្រើសប្រៀបបានទៅនឹងនីវៀដ៏ធំមានស្លាប់ចាក់តូចមួយនៅកន្ទុយរបស់វាស្លាប់ចាក់តូចនេះមានអានុភាពធ្វើឲ្យនីវៀដ៏ធំផ្លាស់ទីទៅដល់គោលដៅបានដូច្នេះចូលប្រដ័យខ្លួនឯងទៅនឹងស្លាប់ចាក់ដ៏តូចមួយដែលទោះជាមានការផ្លាស់ប្ដូរត្រឹមតែបន្តិចបន្តួចតែក៏អាចចាប់ផ្ដើមនៃភាពរីកចម្រើនបានដែរហើយទីបំផុតវាក៏នឹងផ្លាស់ប្ដូរគ្រប់យ៉ាងនៅក្នុងជីវិតរបស់អ្នកសេរីភាពខ្ពស់បំផុតរបស់មនុស្សគឺសិទ្ធិនិងសេរីភាពនៅក្នុងការសម្រេចចិត្តថានឹងប្រមឲ្យអ្នកដទៃឬអ្វីៗនៅជុំវិញខ្លួនមានឥទ្ធិពលចំពោះខ្លួនយើងយ៉ាងម៉េចការប្រព្រឹត្តគឺជាការបង្ហាញចេញពីការសម្រេចចិត្តពុំមែនបង្ហាញចេញតាមលក្ខខណ្ឌទេរាល់បទពិសោធន៍អតីតប្រៀបបានទៅនឹងច្រវាក់ដែលចាក់ជាប់ជាមួយនឹងបច្ចុប្បន្ននិងអនាគតភាពរីករាយចាប់ផ្ដើមคลายទៅជាសេចក្តីសុខនិរន្តរ៍ឯទំលាប់របស់យើងក៏คลายទៅជារបស់ជាប់ខ្លួនជារៀងរហូតមកទស្សនៈដែលថាគ្មានផ្លូវដែលអាចទៅរួចទេក៏คลายទៅជាទស្សនៈដែលថាគិតយ៉ាងម៉េចក៏វាបានទៅអញ្ចឹងនៅក្នុងពេលវេលាដែលប្រថុយញុចបើយើងនាំយកការព្យាយាមមកប្រាយបានត្រឹមត្រូវ
វាក៏នឹងคลายទៅជាតំណភ្ជាប់ទៅរកចំណុចគោលដៅដ៏សម្បើមនៅក្នុងជីវិតហើយមិនព្រមសារល្បងគឺស្មើទៅនឹងការចោះចាញ់ត្រូវចងមិត្តគ្រប់ទីកន្លែងមានមិត្ត1000នាក់ដូចជាតិចពេកតែបើមានសត្រូវម្នាក់ចាត់ទុកថាច្រើនពេកហើយការសិក្សាគឺជាការស្វែងយល់ចំណុចល្អល្អរបស់បុគ្គលដទៃហើយនាំមកកែតម្រូវចំណុចគុណវិបត្តិរបស់ខ្លួនឯងសត្វដែលក្រោកតាំងតពីព្រលឹមតែងតែចាប់ដង្កូវបានមុនជានិច្ចកុំធ្វើនៅអ្វីដែលមិនមានសិទ្ធិកុំគិតនៅអ្វីដែលពុំមានតម្លៃកុំរងចាំនៅអ្វីដែលមិនមានមកកុំរវើរវាយនៅអ្វីដែលមិនមានពិតមនុស្សច្រើនណាស់ជួបភាពទុរភិក្សនៅក្នុងជីវិតព្រោះតែភាពខ្វល់ខ្វាយច្រើនដែលមិនឲ្យអ្នកណាណាមកមើលថាពួកគេតោកយ៉ាលំបាកនោះឡើយត្រីធំតែងតែស្លាប់នៅក្នុងទឹករាក់យើងមិនអាចបដូរទិសដៅខ្យល់បានតែយើងអាចបដូរទិសដៅរបស់ទូកបានមានមោទនភាពនៅអ្វីដែលខ្លួនឯងទទួលបានឆ្កួតវង្វេងនៅអ្វីដែលខ្លួនឯងមានប្រៀបដូចជាការសន្សំទុកឲ្យខ្លួនឯងក៏យ៉ាងដូច្នោះឯងជីវិតកើតមករមែងមានបញ្ហាមានបញ្ហាត្រូវដោះស្រាយមិនមែនមានមកឲ្យបារម្ភដោះស្រាយបញ្ហាគឺជាទូនាទីរបស់យើងមនុស្សប្រកបប្រជារមែងទទួលបាននៅជោគជ័យជានិច្ចធ្វើជាមនុស្សពេលខ្លះការឈានទៅគឺជារឿងសំខាន់តែពេលខ្លះការមិនឈានទៅបែរជារឿងសំខាន់ទៅវិញមនុស្សល្ងង់តែងតែសម្ដែងខ្លួនឲ្យអ្នកដទៃឃើញថាខ្លួនឯងជាមនុស្សឆ្លាតជានិច្ចខ្លែងអាចអណ្ដែតត្រសែតឡើងដល់ខ្ពស់បានព្រោះហេតុដែលទប់ខ្យល់បើអស់ខ្លែងក៏នឹងធ្លាក់បើអស់ខ្យល់មនុស្សយើងអាចឡើងទៅទីខ្ពស់បានក៏ត្បិតអីត្រូវតស៊ូទៅនឹងឧបសគ្គជីវិតដែលមិនធ្លាប់ជួបឧបសគ្គរោគផ្លូវរីកចម្រើនមិនឃើញនោះឡើយជីវិតកើតមកវាតែងតែមានបញ្ហាមានបញ្ហាដែលត្រូវដោះស្រាយពុំមែនមានមកឲ្យបារម្ភការដោះស្រាយបញ្ហាវាគឺជាទូនាទីរបស់ជីវិតនឹងហើយអ្នកដែលមិនគិតមួយម៉ៃចង់ធ្វើជាអ្នកមាននឹងមិនអាចក្លាយទៅជាអ្នកមានអ្នកគ្មានគំនិតចង់ធ្វើជាប្រធានាធិបតីក៏ពុំអាចក្លាយទៅជាប្រធានាធិបតីអ្នកដែលគិតនៅក្នុងចិត្តថាអញគ្មានឱកាសទេនោះក្នុងជីវិតរបស់គេពុំជារកឱកាសពុំឃើញឡើយអ្វីទាំងនេះដោយសារអ្វីទៅជីវិតមនុស្សប្រៀបដូចជាការធ្វើដំណើរក៏អញ្ចឹងដែរបើយើងមិនមានចិត្តថានឹងចង់ទៅទីណាទៅដើម្បីអ្វីពេលនោះគឺពិតជាមិនមានធម៌ពលឯណាមកជំរុញយើងឲ្យប្រឹងបោះជំហានទៅមុខទេប៉ុន្តែឧបមាឧបមាយថាបើយើងកំពុងតែស្រេកទឹកនៅក្នុងព្រៃព្រឹក្សាគិរីបុប្ផតាវរហើយយើងដឹងថានៅរយៈចម្ងាយ5គីឡូទៀតនឹងដល់អូដល់ត្រជាក់ចិត្តដិតអារម្មណ៍ខ្ញុំជឿថាអ្នកពិតជានឹងខំដើរទៅមុខនៅក្នុងពេលដែលលឿនបំផុតដើម្បីទៅដល់អូនោះនេះហើយគឺជាអ្វីដែលយើងទទួលស្គាល់ថាជំនឿ
បើគ្មានជំនឿទេសូម្បីតែចម្ងាយ1គីឡូក៏វាឆ្ងាយណាស់ទៅហើយតែបើមានជំនឿទោះបីជាចម្ងាយ5គីឡូក៏នៅជិតបង្កាយលោកអ្នកធ្លាប់ជួបប្រទះដោយខ្លួនឯងអំពីរឿងនេះដរាបណាចិត្តនិងសារពាង្គកាយរបស់យើងទទួលស្គាល់ថាខ្លួនយើងនឹងទៅជាអ្វីពេលនោះធម្មពលអាចកំបាំងដែលយើងមិនដឹងថាមកពីណាវានឹងចាក់បញ្ចូលនៅក្នុងខ្លួនយើងនៅពេលដែលយើងមានជំនឿនោះឯងត្រូវរកឲ្យឃើញថាខ្លួនឯងនឹងទៅជាអ្វីត្រូវមានជំនឿលើខ្លួនឯងត្រូវមើលរូបភាពខ្លួនឯងឲ្យដូចជាបុគ្គលសំខាន់សំខាន់ទើបជាអ៊ុនរបស់យើងវាឡើងហើយសូមកុំភ្លេចថាបើឃើញរូបភាពខ្លួនឯងត្រឹមតែតូចតាចកំប៉ិកកំប៉ុកវានឹងទៅជាតូចតាចកំប៉ិកកំប៉ុកអញ្ចឹងទៅសូមកុំបន្ទោសអ្នកដតីឲ្យសោះជារៀងរាល់ថ្ងៃមានឱកាសច្រើនណាស់ដែលនៅជុំវិញយើងប៉ុន្តែមនុស្សភាគច្រើនច្រើនតែដេញអក់មិនព្រមចាប់យកឱកាសបោះជំហានទៅមុខទេត្បិតការភ័យខ្លាចការភ័យខ្លាចវាក្រាន់តែជាខ្មោចលងដែលពុំមានរូបរាងអ្វីឡើយប៉ុន្តែវានឹងចន់ពន្លិចឆាកជីវិតរបស់យើងប្រសិនបើយើងព្រមចោះចាញ់វានៅជុំវិញខ្លួនយើងមានឱកាសផ្សេងផ្សេងជាច្រើនដែលយើងអាចក្រឡេកមើលឃើញឬក៏អាចកាក់ស្មានប្រមាណដឹងបើទោះបីជាវាមិនអាចជាលះរហូតទៅដល់ 100% ក្តីក៏ប៉ុន្តែបើយើងបើកចិត្តសិក្សាក្លាហានមិនរុញរាហ៊ានប្រថុយកុំញាក់ញុំកុំច្រេមច្រុំកុំខ្លាចនេះកុំខ្លាចនោះតើតែគេបេះយកបាត់ទៅធ្ងោតាស្ដាយក្រោយនោះហើយឈ្មោះថាយើងបាត់ឱកាសទៅហើយបុគ្គលម្នាក់ម្នាក់ពុំមានធ្វើអ្វីចេះតែត្រូវប៉ុដោយភ្លាមភ្លាមទេប៉ុន្តែការងារនិងការអនុវត្តវាក៏នឹងបង្រៀនយើងបន្តិចម្ដងបន្តិចម្ដងហ៊ានប្រថុយហ៊ានសាកកាន់តែច្រើនកាន់តែមានបទពិសោធន៍បើពុំមានសេចក្តីក្លាហានទេសូមកុំធ្វើវីសាទៅបន្ទោសប្រអិនយមកាគួរតែបន្ទោសខ្លួនឯងទៅវិញបើមានឱកាសហើយតែមិនព្រមអនុវត្តមិនព្រមចាប់យកឱកាសក៏វាមិនខុសអ្វីពីការគ្មានឱកាសដែរម្យ៉ាងទៀតសោតថ្មីត្បិតតែឱកាសវាមាននៅគ្រប់កន្លែងតែពុំងាយនឹងមានឱកាសដដែលៗដូចមុនឡើយមនុស្សយើងមិនត្រឹមតែមានសេចក្តីក្លាហានស្រវាយប់ឱកាសប៉ុណ្ណោះទេតែយើងក៏ត្រូវតែចេះស្វែងរកឱកាសឲ្យបានច្រើនបំផុតផងដែរទើបយើងកាន់តែសម្បូរឱកាសហើយជួយយើងឲ្យឆាប់ទៅដល់គោលដៅរកឃើញមុខរបរហើយតែមិនព្រមអនុវត្តមិនព្រមចាប់ផ្ដើមព្រោះខ្លាចខាតជួបកលៈទេសៈដែលត្រូវសាងអំពើល្អដល់មនុស្សតែមិនព្រមធ្វើជួបនារីជាទីស្រឡាញ់តែមិនហ៊ាននិយាយព្រោះខ្លាចគេបដិសេធស្នើជាដើមទីបំផុតអ្នកក៏គ្មានបានអ្វីទាំងអស់ប្រសិនបើមនុស្សលោកគិតតែរឿងធម្មតាធម្មតាយើងទាំងអស់គ្នាប្រហែលជារស់នៅក្នុងព្រៃភ្នំក្រំថ្មនៅឡើយទេមែនទេទៅមនុស្សយើងមានសិទ្ធិជ្រើសរើសធ្វើអ្វីក៏បានតែបើយើងគ្មានសិទ្ធិសេរីភាពទេវាប្រៀបដូចជាសត្វចាបនៅក្នុងទ្រុងអញ្ចឹងចូលចាំថាការដែលអ្នកចាប់យកឈើភីកាំងចុងមកខាងវាដូចជាអ្នកកំពុងតែចាប់យកចុងឈើមកខាងទៀតមកជាមួយអញ្ចឹងប្រសិនបើក្តីប្រាថ្នាដ៏ខ្ពស់បំផុតនៅក្នុងចិត្តមនុស្ស
គឺការធ្វើឲ្យជីវិតជោគជ័យគឺការធ្វើដើម្បីលះបង់ធ្វើជាមនុស្សល្អនិងត្រូវធ្វើជាអ្នកបង្កើតភាពខុសប្លែកមនុស្សអាចទុកជីវិតធម្មតានៅមួយឡែកហើយចាំប្រើជីវិតដ៏អស្ចារ្យនៅថ្ងៃខាងមុខបានទាំងជីវិតគ្រួសារការងារទាំងសង្គមចូលមើលចំណុចអវិជ្ជមានរបស់អ្នកដទៃដោយមេត្តាចិត្តមិនមែនដោយការនិយាយនិន្ទាបួញមាត់បាត់ដំដៃបន្ទោសទេព្រោះចំណុចសំខាន់គឺពុំមែននៅត្រង់ថាគេធ្វើអ្វីម្យ៉ាងខុសទេតែអ្វីដែលសំខាន់គឺនៅត្រង់ការបង្ហាញចេញរបស់អ្នកចំពោះទង្វើរបស់គេនិងអ្វីដែលអ្នកគួរបន្តធ្វើច្រើនជាងជាធម្មតាមនុស្សយើងមិនបានខ្ជិលច្រអូសទេគុណសម្បត្តិធម្មជាតិរបស់មនុស្សបានផ្ដល់នូវធម្មពលដ៏អស្ចារ្យជួយឲ្យមនុស្សរកឃើញអត្តន័យក៏ដូចជាគុណតម្លៃនៅក្នុងជីវិតពិភពលោកដែលយើងរស់នៅបច្ចុប្បន្ននេះគឺពោពេញទៅដោយវត្ថុនិយមគោលដៅនិងគុណតម្លៃផ្នែកសង្គមដែលបញ្ច្រាស់ជាមួយនឹងគោលដៅក៏ដូចជាគុណតម្លៃផ្ទាល់ខ្លួនភាពជោគជ័យដំណាក់កាលបឋមគឺការលះបង់ភាពជោគជ័យដំណាក់កាលទី2គឺយសសាមាសប្រាក់និងតំណែងការងារខ្ពស់មនុស្សភាគច្រើនតែងតែចំណាយពេលទៅលើរឿងបន្តន់តែបែរជាគ្មានពេលគ្រប់គ្រាន់ទៅលើរឿងសំខាន់ភារកិច្ចដល់អស្ចារ្យបំផុតរបស់មនុស្សយើងគឺភារកិច្ចដែលបានសម្រេចបាននៅក្នុងផ្ទះរបស់យើងសង្គមរបស់យើងមានទាំងមនុស្សដែលជោគជ័យទាំងបុគ្គលទាំងអនុភាគច្រើនគឺជាមនុស្សដែលលះបង់ដូច្នេះចូលធ្វើជាមនុស្សដែលចេះលះបង់អ្នកអាចកុហកអ្នកដទៃបានតែมันអាចបង្ខំកុហកខ្លួនឯងឡើយអ្នកកោងកាចឬថាអ្នកពូកែអ្នកខ្លួនឯងគឺប្រកាសច្បាស់ជាងអ្នកដទៃទៅទៀតគ្រោះថ្នាក់ធំបំផុតសម្រាប់មនុស្សយើងគឺការគិតសង្ឃឹមញញឹមទៅលើរឿងដែលមិនទាន់មានបច្ចុប្បន្នជីវិតប្រៀបដូចជារូបគំនូរខ្នាតធំហើយអ្នកគួរតែប្រើពណ៌ទាំងអស់ដែលអ្នកមានច្នៃប្រឌិតវាឡើងមកឲ្យល្អប្រសើរសេរីភាពពុំមែនអ្វីផ្សេងឡើយតែគឺជាឱកាសដែលនឹងធ្វើអ្វីផ្សេងៗឲ្យប្រសើរឡើងនៅពេលដែលអ្នកឃើញជីវិតជាអ្វីដែលធ្ងន់ធ្ងរបំផុតសាកព្យាយាមអត់ទ្រាំហើយតស៊ូជាមួយវាត្រូវតែកម្រិតកិញចំពោះបញ្ហាផ្សេងៗអ្នកដែលកំពុងតែប្រឈមមុខហើយជឿជាក់លើខ្លួនឯងថាដៃទាំងពីររបស់អ្នកអាចធ្វើឲ្យអ្នកតស៊ូអំឡុងពេលមានហានិភ័យហើយឆ្លងកាត់វាទៅបានជោគជ័យនៅក្នុងជីវិតពុំមែនជាការពុំធ្លាប់ចាញ់ទេតែជាការកាត់ឡើងរាល់ពេលដែលអ្នកបរាជ័យទៅវិញអាចកំបាំងនៃភាពជោគជ័យគឺការធ្វើដំណើររឿយរឿយយឺតយឺតតែច្បាស់លាស់ទៅកាន់គោលដៅនិងកម្មវត្ថុនៅក្នុងជីវិតមានតែមនុស្សដែលហ៊ានចាញ់ប៉ុណ្ណោះដែលបានទទួលជោគជ័យយ៉ាងធំធេងនៅក្នុងជីវិតមានតែក្នុងការប្រថុយប៉ុណ្ណោះដែលមនុស្សមួយចំនួនទទួលជោគជ័យនៅក្នុងការស្គាល់ខ្លួនឯងនោះគឺការស្វែងរកខ្លួនឯងរបស់ណាដែលមិនមានសល់ក៏មានន័យថារបស់នោះមិនគ្រប់គ្រាន់ដែរភ្ញៀវដែលល្អគឺត្រូវដឹងថាពេលណា
គួរលាត្រឡប់ទៅវិញត្រូវមើលពិភពលោកឲ្យធំហើយឆ្ងាយឆ្ងាយដោយប្រើទស្សនៈដែលមានហេតុផលដោយសាកសរសេរចេញជាទួសៀវភៅថាបើហានិភ័យលើកនេះធ្ងន់ធ្ងរបំផុតនឹងទៅជាយ៉ាងណាហើយផ្ទុយទៅវិញបើស្រាលបំផុតនឹងទៅជាយ៉ាងណាហើយរោគផ្លូវប្ដូរពីធ្ងន់ឲ្យទៅជាស្រាលពាក្យថាធ្វើយ៉ាងម៉េចបង្កើតសេចក្តីត្រូវការសេចក្តីស្រាប់ស្រាលសេចក្តីរំភើបនៅគ្រប់ពេលវេលាទោះបីជាមានដៃច្រើនដូចយកទស្សកាន់ក្តីតែជាដៃដែលខ្ជិលច្រអូសក៏ជាដៃសុំទានដែលដាច់នៅសល់មកខាងមិនបានផងសត្វមួយសំបុកហើបំបែកគ្នាចេញទៅយ៉ាងណាមិញបងប្អូនគួរតែបំបែកគ្នាក៏ដូច្នោះដែរភាពខ្ជិលច្រអូសគឺជាកន្លែងបញ្ចុះសពរបស់មនុស្សរស់វ័យដំបូងគ្មានចំណេះដឹងវ័យទី2មិនរកលុយវ័យទី3ធ្វើមិនបានល្អវ័យទី4នឹងលេះលាស់មិនខានទីកាន់តែគោកាន់តែឈ្ងុយផ្លែកំពីងរាយកាន់តែទុំកាន់តែផ្អែមជីវិតកាន់តែជួបបញ្ហាកាន់តែឆ្លាតភាពអស្ចារ្យរបស់មនុស្សគឺនៅត្រង់ទឹកចិត្តកម្លាំងដែលអស្ចារ្យបំផុតគឺមិត្តភាពមនុស្សដែលបានទទួលជោគជ័យគឺមនុស្សដែលមានសេរីភាពខាងផ្នែកលុយកាក់និងពេលវេលាគ្មានទេពាក្យថាចាញ់បើយើងចាប់ផ្ដើមគ្មានពាក្យថានៅកន្លែងដើមបើយើងស្វែងរកកើតមកបានជាធំបានតាំងតពីដំបូងតែអ្នកខ្លះឧបសាព្យាយាមទំរំតែធំតែអ្នកខ្លះវិញបែរជាផ្លែកផ្លែកត្រូវលើកតម្កើងភាពជាធំឲ្យកាន់តែបានសិល្បៈនៃជីវិតគឺការកែតម្រូវខ្លួនឯងឲ្យចុះសម្រងជាមួយនឹងបរិយាកាសនៅជុំវិញជាបន្តបន្ទាប់អ្វីដែលសំខាន់នៅក្នុងការបរបាញ់សត្វពុំមែនជាការបាញ់តែវាគឺជាការបាញ់ឲ្យត្រូវគោលដៅគ្មានអ្វីដែលសេចក្តីព្យាយាមយកឈ្នះមិនបានទេខ្លួនយើងពូកែជាងដែលយើងគិតច្រើនណាស់សេចក្តីសម្រេចគឺពុំមែននៅត្រង់កន្លែងទាញតែនៅត្រង់ការតាំងចិត្តច្បាស់លាស់និងមិនផ្លាស់ប្ដូរគោលដៅការបាត់បង់អ្វីដែលធំធេងបំផុតគឺការបាត់បង់ការគោរពចំពោះខ្លួនឯងការប្រមូលចំណេះដឹងប្រៀបដូចជាកសិករដែលប្រមូលជីប្រមូលមិនរើសមុខដោយមិនកំណត់ប្រភេទថាស្លឹកឈើថាកំទេចអាចរណាឬក៏អាចគោអាចកបីអាចសេះអាចដំរីគឺប្រមូលទាំងអស់ជីនឹងធ្វើជាអាហារបំពន់ឲ្យដើមឈើនិងស្រូវលូតលាស់ល្អបំផុតគ្មានមនុស្សណាម្នាក់មិនត្រូវការជំនួយផ្កាឈូកនៅត្រូវការស្លឹកឈូកមកជួយរបងវែងមួយមានសសរទ្រយ៉ាងច្រើនមនុស្សពូកែម្នាក់ត្រូវតែមានមែនទัวត្រូវតែមានមនុស្សជួយជ្រោមជ្រែងដែរសេចក្តីស្រមៃទាំងអស់អាចជាការពិតបានបើខ្លួនយើងហ៊ានធ្វើវាឲ្យបានសម្រេចទោះបីជាមិនធំដុំទោះបីជាមិនមានទោះបីជាមិនល្បីល្បាញតែបើមានជីវិតរស់
ដោយមិនកេងប្រវាញ់ខ្លួនឯងមិនកេងប្រវាញ់អ្នកដទៃហើយធ្វើប្រយោជន៍ឲ្យសង្គមខ្លះមិនព្រមចាញ់គេដែលបានកើតមកជាមនុស្សបើឈានទៅមុខមួយជំហាននឹងទៅជាយ៉ាងម៉េចព្រោះនៅតែមានជំហានថ្មីដែលរឹងពឹងនិងរឹងមាំជានិច្ចនៅក្នុងខ្សែទឹកដែលហូរខ្លាំងខ្លាំងត្រីតែងតែហែលបញ្ច្រាស់ទឹកជានិច្ចត្រីដែលអណ្ដែតតាមទឹកគឺមានតែត្រីងាប់មនុស្សត្រូវតែតស៊ូជាមួយនឹងឧបសគ្គដូចជាត្រីដែលហែលបញ្ច្រាស់ទឹកអ្នកដែលបណ្ដោយជោគវាសនាទៅតាមហេតុការណ៍ក៏ដូចជាមនុស្សដែលស្លាប់ទៅក៏យ៉ាងដូច្នោះដែរ